នៅរុស្ស៊ីថ្ងៃទី 9 ខែមករាឆ្នាំ 2021សម្ដេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាបានអនុញ្ញាតឲ្យឯកឧត្តមឌ្រីសម៉ាន់អ៊ីហ្គោឯកអគ្គរដ្ឋទូតសហភាពអឺរ៉ុបប្រចាំព្រះរាជាណាចក្រកម្ពុជាចូលជួបសម្ដែងការគួរសមនិងពិភាក្សាការងារនៅវិមានសន្តិភាព ក្នុងឱកាសនៃជំនួបនេះឯកឧត្តមឌ្រីសម៉ាន់អ៊ីហ្គោបានថ្លែងអំណរគុណជូនចំពោះសម្ដេចតប៉ដីដែលបានជ្រាបពេលវេលាដ៏មមាញឹកអនុញ្ញាតឲ្យរូបឯកឧត្តមនិងសហការីចូលជួបសម្ដែងការគួរសមនិងបានលើកឡើងអំពីចំណងការទូតដ៏រឹងមាំនិងកិច្ចសហប្រតិបត្តិការប្រកបដោយផ្លែផ្ការវាងកម្ពុជាសហភាពអឺរ៉ុបលើវិស័យជាច្រើនមានជាអាច ពាណិជ្ជកម្មវិនិយោគនិងទំនាក់ទំនងប្រជាជននិងប្រជាជនឯកឧត្តមក៏បានសម្ដែងនូវការបដិញ្ញាចិត្តក្នុងអាណត្តិបេសកកម្មការទូតរបស់ឯកឧត្តមក្នុងការជួយលើកកម្ពស់កិច្ចសហប្រតិបត្តិការរវាងកម្ពុជាសហភាពអឺរ៉ុបឲ្យកាន់តែរីកចម្រើនខ្លាំងក្លាលើគ្រប់វិស័យបន្ថែមទៀតជាពិសេសក្នុងការពំនាំនូវការពិតស្ដីពីកិច្ចខិតខំប្រឹងប្រែងរបស់រាជរដ្ឋាភិបាលក្នុងការកែទម្រង់មុខស្រួចនិងភាពប្រកួតប្រជែងរបស់កម្ពុជាជូនចំពោះពា
ជាកិច្ចឆ្លើយតបសម្តេចថាប៉ដីបានសម្តែងនឹងការស្វាកម្មចំពោះឯកឧត្តមឯកអគ្គរដ្ឋទូតសហភាពអឺរ៉ុបនិងសហការីជាមួយនឹងការអបអរសាទរចំពោះការចូលកាន់មុខតំណែងរបស់ឯកឧត្តមឯកអគ្គរដ្ឋទូតទន្ទឹមគ្នានោះសម្តេចថាប៉ដីបានសម្តែងនឹងការវិដំឡៃខ្ពស់ចំពោះការគាំទ្ររបស់សហភាពអឺរ៉ុបចំពោះកម្ពុជា និងការបង្ហាញនូវក្តីសង្ឃឹមចំពោះការជំរុញកិច្ចសហប្រតិបត្តិការបន្ថែមទៀតនៅក្នុងវិស័យពាណិជ្ជកម្មនិងវិនិយោគ នៅរុស្ស៊ីថ្ងៃទី9ខែមករាឆ្នាំ2021នៅវិមានសន្តិភាពសម្តេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាបានអនុញ្ញាតឲ្យឯកឧត្តមម៉ាទីនវ៉ារ៉ាឯកអគ្គរដ្ឋទូតឆែកប្រចាំព្រះរាជាណាចក្រកម្ពុជាចូលជួបសម្ដែងការគួរសមនិងពិភាក្សាការងារក្នុងឱកាសនៃជំនួបនេះឯកឧត្តមម៉ាទីនវ៉ារ៉ាបានថ្លែងអំណរគុណចំពោះសម្តេចថាប៉ដីដែលឆ្លៀតពេលវេលាដ៏មមាញឹកអនុញ្ញាតឲ្យ
ໃນສາທາລະນະລັດເຊັກໄດ້ບານພະຍາສາລິຂິດອອບອໍສາໂຕຈົ່ມປູກາໂຈລການດໍາເນີນຊີນະຍົກລັດມົນຕີຂອງບັດສໍາເດັດທະປະໄດຈຸມມືຄືນີ້ສໍາເດັດທະປະໄດບານຖ້າງອໍນະຄຸນຈົ່ມປູສາທາລະນະລັດເຊັກໄດ້ບານລົບຈ້າບໍານໍຂອງກຳປູເຈຍໂດຍບົງໄວ້ໂຕຊີຈຸມນວຍອະພິວັດນັງບານພະດໍຈຸມນວຍອະພິວັດຜ້ອຍການນັງການບັນດໍາບັນດາຖົນທິນມະນຸດໃນກຳປູເຈຍຈັບຕັ້ງປີຕຸສະວັດຊ្នាំ 1987 ໃນក្នុងວິໄສປະຈັກກະວິດຊາປໍດະມິນສັນຕິສຸກອິນເທີເນັດນັງກະສິກຳ